ឥឡូវសាននេះនិយាយប្រាប់អ្នកដែលដឹងឥឡូវហេតុអីបានខ្ញុំលក់ផ្ទះខ្ញុំនៅស្រុកស្រែព្រោះទី1ទី1បងថ្លៃភ្លើងក៏ថ្លៃយ៉ាប់បងថ្លៃទឹកក៏ថ្លៃបងថ្លៃបង្គន់ក៏ថ្លៃបងថ្លៃដីនិងតាក់ក៏ថ្លៃបាទអ្វីអ្វីក៏ថ្លៃទាំងអស់បាទឥឡូវរៀបរាប់អំពីថ្លៃនិយាយរឿងអាទឹកនិយាយរឿងទឹកអូខេនិយាយទឹកហេតុអីបានថាថ្លៃទឹក septic ផងតាមធម្មតាទឹកយើងនៅក្នុងទីក្រុងស៊ីរីគេបង់ឲ្យបាទយើងបង់មួយខែតែ50ដុល្លារទេតែបើយើងនៅផ្ទះជនបទបាទយើងត្រូវមានម៉ាស៊ីនរបស់យើងខ្លួនផ្ទាល់ហើយបាទម៉ាស៊ីនផ្ទាល់ដាក់ក្នុងម៉ាស៊ីន YouTube ដាក់ YouTube តើនិយាយអោះពួកគាត់ធ្លាប់គាត់ experience កុំឲ្យបាទធ្លាប់កុំឲ្យនិយាយកុហកគេយេឥឡូវនិយាយដឹងខ្ញុំធ្លាប់ហើយបងប្អូនខ្មែរយើងដែលអ្នកខ្លះគាត់មានផ្ទះហើយគាត់រអ៊ូរទាំថាគាត់អត់មានលុយបាទណាអានេះនិយាយចឹងយើងនិយាយចឹងហ្នឹងហើយតើនិយាយទៀតហ៎ទៀតចង់ស្ដាប់ពួកគាត់គាត់ដូចខ្ញុំកំពុង experience ឥឡូវសប្ដាហ៍ហ្នឹងហើយឥឡូវខ្ញុំនិយាយហើយអីបានខ្ញុំលក់ផ្ទះខ្ញុំពីដើមនៅក្នុងជនបទដូចគ្នាឥឡូវនេះយើងនិយាយពីទឹកមុនដំបូងទឹកម៉ាស៊ីនទឹកហ្នឹងហើយម៉ាស៊ីនទឹកដើម្បីឲ្យម៉ាស៊ីនទឹកនឹងដំណើរការបានយើងត្រូវការភ្លើងមិនចឹងហ៎ត្រូវហើយត្រូវការភ្លើងបូមរាល់ដងបូមហើយដូច្នេះតែកាលណាត្រូវការភ្លើងយើងត្រូវបង់ភ្លើងសិនហើយបានយើងបង់ទឹកតាមក្រោយទឹកទី1នៅតាមជនបទអត់មានដូចស្រុកខ្មែរយើងទេបាទដូចស្រុកខ្មែរទេពួកអីទឹកដងស្រុកខ្មែរទឹកដងស្រុកខ្មែរអូនបងយកមួយទឹកដងស្រុកខ្មែរយើងមិនត្រូវការបង់ជាតិគីមីយើងមិនត្រូវការបង់ជំនួយការដើម្បីឲ្យទឹកវាស្អាតទេព្រោះអីយើងធ្លាប់យើងផឹកអាទឹកយ៉ាងម៉េចក៏វាអត់បញ្ហាដែរប៉ុន្តែនៅសារ៉ាមរិញនេះវាមានជាតិកំបោរច្រើនបាទវាជាតិកំបោរច្រើនកាលណាជាតិកំបោរច្រើនយើងត្រូវតែដាក់ជាតិគីមីដើម្បីជំនួយបាទមែនអញ្ចឹងតាបាទជាតិគីមីជំនួយអញ្ចឹងពេលណាយើងបូមទឹកពីក្នុងដីមកហ្នឹងហើយយើងត្រូវដាក់ជាតិគីមីដើម្បីជំនួយដើម្បីបំបត្តិក្លិនជាតិកំបោរបាទណែសាស្ត្រាចារ្យបាទបំបត្តិក្លិនជាតិកំបោរដូច្នេះប្រាក់ចំណាយរបស់យើងចំណាយទៅលើទិញជាតិគីមីដើម្បីបំបត្តិជាតិកំបោរផងយើងត្រូវបង់ថ្លៃម៉ាស៊ីនដែលបូមទឹកចេញពីក្នុងដីនោះផងហើយមើលបៀខ្លះអូខេកុំឲ្យគេមើលបៀមកវិញអត់អីទេទៀតឥឡូវទៀតអានឹងនិយាយរឿងនឹងចារៀមគាត់អាចនិយាយគាត់អាចម្ដងហើយបន្តមកទៀតបង្គន់យើងត្រូវប្រើ septic tank septic tank ហ្នឹងភាសាខ្មែរប្រើថាបង្គន់នៅខាងក្រៅផ្ទះបង្គន់ជួយអាចបានថាបង្គន់ជួយហើយក៏ប៉ុន្តែបង្គន់គេនៅខាងក្រៅផ្ទះមកនិយាយច្រើនពេកអូខេនេះនេះនេះសោះនិយាយត្រង់តែសង្ឃនិយាយត្រង់ហ្នឹងដែរព្រោះយើងត្រូវការ irrigation system ហ្នឹងគឺជាម៉ាស៊ីនមួយដើម្បីកំទេចណាកំទេចនៅជាតិលាមកដែលយើងជុះហើយទៅវាចូលទៅក្នុងអាធុងមួយអាធុងអាធុងអាគេហៅធុងស្អីហ្នឹងគេហៅអាធុងអាចហ្នឹងធុងអាចហ្នឹងធុងអាចនិយាយចំធុងអាចមែនវាអាចមែនធុងសកួរអាសកួរអាចហ្នឹងស្អអាចហើយពេលណាដែលយើងជុះទៅណាយើងអាចធ្វើសមួយណាពេលដែលយើងជួបទៅហើយហ្នឹងវាទៅចូលក្នុងអាធុងហ្នឹងអាធុងហ្នឹងវាមិនទាន់រំលាយហ្នឹងគេហៅថារំលាយធុងវាកើតជាទឹកធម្មតាហើយដូច្នេះយើងត្រូវប្រើម៉ាស៊ីនដើម្បីរំលាយវាអាហ្នឹងត្រូវការភ្លើងដែរអាហ្នឹងត្រូវការភ្លើងអាហ្នឹងត្រូវការភ្លើងទៀតហ្នឹងត្រូវការភ្លើងអាហ្នឹងឲ្យរាល់ខែត្រូវធ្វើមិនទេមួយខែយើងត្រូវបង់50ដុល្លារត្រូវអាហ្នឹងខ្ញុំមេរៀនហើយ50ដុល្លារសម្រាប់បង់អាដើម្បីគុណហ្នឹងហើយគាត់វាយហ្នឹងយ៉ាត្រូវហើយដើម្បីគេរំលាយអាទឹកលាមកហ្នឹងណាបាទរំលាយអាទឹកលាមកហ្នឹងឲ្យវាខ្ទេចឲ្យវាទឹកឲ្យវាខ្លាចជាទឹកហ្នឹងហើយវាត្រូវឲ្យកើតជាទឹកវិញបាទដើម្បីឲ្យជាស្រូបអាហ្នឹង irrigation system ដើម្បីដល់កាលណារាមកយើងរឹងហ្នឹងខ្លាចជាទឹកហើយបញ្ចេញទៅចូលទៅដល់ public sewage បាទ public sewage ហ្នឹងគេហៅថាទឹកបង្ហូរសាធារណៈបាទត្រូវហើយត្រូវអ្នកចេះមួយណាសាស្ត្រាចារ្យម្នាក់ដែរបង្ហូរទៅកន្លែងទឹកបង្ហូរសាធារណៈហ្នឹងគេហៅថា public sewage បាទនៅពេលណាយើងខ្លាចជាទឹកហើយគេយើងបង្ហូរចូលទៅដល់កន្លែងសាធារណៈរបស់ក្រុងតអូទៀតបាទរបស់ក្រុងហើយនៅពេលទៅដល់របស់ក្រុងគេឆាច់លុយយើងម្ដងទៀតម្ដងទៀតបាទគេយកមួយឆ្នាំ58ដុល្លារទៀត
Cron tại tức sắp sắp Ba Tức đại dương ở bên thôi sao Ba À anh nếu kỳ vô rút mà xa hai mà khai hai sao đó là rồi Ba Còn ta đồng lý hói là kỳ vô chôn được nông tức đó Ba Kỳ vô được chôn được nông tức đó kỳ vô hai sao đó là thích không Hai sao đó là thích Ba Ba Ôi ông lưu chôn á Anh nâng cơ là dân dây bị rừng tức ấy nè Ba Ở lời dân dây bị rừng phương mà đó Ở rừng phương Ở lời dân dây bị rừng phương Phương nè Phía xa khám ai yên hát thạc kỳ sinh nè Ba kỳ sinh ក្នុងមួយខែបើយើងនៅផ្ទះជន់បត់បងយ៉ាងហោចណាស់ត្រឹម420ដុល្លារទៅ420កែសិបដុល្លារមួយខែហេតុអីបានខ្ញុំថាអញ្ចឹងត្រូវព្រោះឯងយើងបងទៅលើអាភ្លើងដែលយើងប្រើសម្រាប់បាទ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 ភ្លើងសម្រាប់ប្រើទៅលើបង្គន់ដែលយើងនៅខាងក្រៅខាងក្រៅបាទបាទ អីហ្នឹងអើកូនយាយអើកូនយាយមិនអីយាយត្រូវហើយតែយាយចឹងមកគេយកគេនៅអត់ដែរស្ដាប់ស្ដាប់អត់បានមកកាន់ហ្នឹងយើងអត់ជុលយើងគិតថាអូអ្នកដែលនៅជនបទហ្នឹងមានវាឈឺហត់អ្នកដែលនៅជនបទហ្នឹងគឺថាអូគេអ្នកមានហ្នឹងណាបាទមែនបើស្រុកខ្មែរក្រអ្នកជនបទក្រស្រុកខ្មែរណាស្រុកខ្មែរអ្នកជនបទគឺក្រក្រឯងព្រោះអីគាត់អត់បងថ្លៃទឹកអត់បងថ្លៃភ្លើងអត់បងថ្លៃម្ដងអត់បងថ្លៃផ្ទះអត់បងថ្លៃមិនសិនតិចបា
អាមេរិកនេះជួបតាមវាស្រែបាននេះបានហើយក៏ប្លេសឃើញប្លេសចាប់បាទចាប់ហើយគូជួបបានកុំឲ្យគេប្រឹងជួបបានកុំឲ្យគេប្រឹងមែនត្រូវត្រូវត្រូវច្បាប់យល់ថាគេចឹងមែនច្បាប់គេចឹងមែនដល់ទៀតបាទគាត់និយាយត្រូវឥឡូវឥឡូវបន្តទៅទៀតអញនិយាយអណ្ដងបើទឹកម្ដងអណ្ដងទឹកយើងនិយាយចប់ហើយភ្លើងទឹកអត់ទៅនិយាយទេអត់ទេទឹកបងមកទឹកបងអូបងយើងនិយាយទឹកបងម្ដងទឹកបងទឹកអណ្ដងតែយើងប្រើទឹកអណ្ដងហើយមួយឆ្នាំបាត់វាខូចប្រហែលដងក្នុងក្នុងនៅជនបទយើងប្រើទឹកអណ្ដងយើងអត់ប្រើទឹកពីទីក្រុងទេអត់ប្រើទឹកពីសាធារណៈទេយើងប្រើទឹកអណ្ដងអណ្ដងនោះគេជីកក្នុងជម្រៅ180ដឺក្រេក្នុងជម្រៅ180ហ្វីតតែក្រោមហើយដងនោះអត់ធំទេវា90ដងនោះកំពុងគេតែប៉ុណ្ណឹងប៉ុណ្ណឹងណាប៉ុន្តែស៊ីវិជ្រៅយ៉ាប្រហែលជា8អ៊ីនសិនស្នេកនោះប្រហែលជា8អ៊ីន8អ៊ីនទំហំមាន8អ៊ីនទំហំជាសង់ទីម៉ែត្រប្រហែលជាមួយចង្អាមប្រហែលជា25សង់ទីម៉ែត្រទេ25សង់ទីម៉ែត្រអត់ដឹងទេអាសង់ម៉ែត្រអត់ដឹងអត់ដឹងអ៊ីនប៉ុន្តែក្នុងទំហំប្រហែលជា25សង់ទីម៉ែត្រហើយប៉ុន្តែភាសាអង់គ្លេសគេថាប្រហែលជា8ទៅ10អ៊ីនបាទហើយគេជីកជ្រៅហ่ะបាទគេជីកជ្រៅទៅក្រោមដីបាទជម្រៅវាប្រហែលជា180ហ្វីតបាទហើយអណ្ដងហ្នឹងគឺថាយើងចេញអត់មិនខ្វាយខ្វល់ពីរឿងខ្វះទឹកទេព្រោះអណ្ដងហ្នឹងវាជ្រៅបាទហើយកាលណាជ្រៅអញ្ចឹងទៅទឹកហ្នឹងចេញជារហូតអញ្ចឹងបាទហើយក្នុងរយៈពេល1ខែឬក៏2ខែយើងត្រូវដូរដូរហ្វីលធ័រនៅក្នុងអណ្ដងហ្នឹងម្ដងដើម្បីកុំឲ្យមានក្លិននៅក្នុងដងហ្នឹងចា៎បាទបាទកុំឲ្យមានក្លិននៅក្នុងដងហ្នឹងតែបាទបាទព្រោះឯងកាលណាជាមណ្ឌលនៅក្នុងដងហ្នឹងវាមានជាតិក្លិនអូចេះឆ្អាបបាទចេះឆ្អាបហើយយើងត្រូវដាក់ជាតិគីមីខលជាតិគីមីជាតិអំបិលជាតិគីមីដើម្បីកុំឲ្យណែមានជាតិកំមោនៅក្នុងហ្នឹងមើលអូនបាទកំមោជាតិកំមោបាទមានជាតិកណ្ដាលនៅក្នុងហ្នឹងជាតិកំមោនៅក្នុងហ្នឹងបាទបាទត្រូវបាទអត់ជួយអញ្ចឹងយើងត្រូវចំណាយប្រាក់ច្រើនណាមិនមែនធម្មតាទេដូច្នេះនៅស្រុកខ្មែរយើងអ្នកក្រយើងនៅតាមជនបទតែនៅស្រុកអាមេរិកនេះអ្នកក្រមិនអាចនៅតាមជនបទបានទេអត់បានតែគាត់មានធនធានពូបាទគាត់ជាអ្នកធនធានអ្នកមនុស្សដែលមានធនធានមធ្យមដែលអាចនៅតាមជនបទបានបាទអញ្ចឹងហើយបានថាអ្វីៗដែលនៅស្រុកអាមេរិកនិងស្រុកខ្មែរវាខុសគ្នាខុសគ្នាបាទ180ដឺក្រេត្រូវហើយត្រូវហើយបាទឥឡូវចង់ដឹងលឿនអីទៀតបាទនិយាយចង់ដឹងពីរឿងរឿងអាសេបតិកនឹងចុះអាលូអាចនឹងនិយាយអាលូអាចនឹងត្រូវបងចំណាយមិញហើយតើអាលូអាចធម្មតាអូលូអាចនៅក្នុងតែធម្មតាអត់មាន aeration system នឹងទីក្រុងបងបីខែម្ដងខែ100ដុល្លារហ្នឹងគឺច្រើនពេកហើយចា100ដុល្លារច្រើនពេកហើយយើងបងលើខ្ញុំឥឡូវដោយសារតែតាំងពីខ្ញុំលក់ផ្ទះនឹងមកខ្ញុំនៅក្នុងទីក្រុងខ្ញុំបង1ខែ50ដុល្លារបងទាំងទឹកផងបងទាំង air system ផងបងទាំងលូទឹកស្អុយផងហ្នឹងគេហៅថាលូទឹកស្អុយអូខេឥឡូវខ្ញុំយកអារឹកកន្លែងនឹងចុះនិយាយពីរឿង propane propane អាហ្គាដែលយើងបើក heat អានឹងសំខាន់ជាងគេណាគួរឲ្យគេដឹងអ្នកដែលថាដែលនៅក្នុងចំការអ្នកនៅវាលស្រែ
ឥឡូវនិយាយឲ្យគាត់បយល់ព្រោះខ្ញុំយល់រួចហើយជួយជំរុញបងប្អូនយើងដែលនៅក្នុងសហរដ្ឋអាមេរិកក្តីនៅស្រុកខ្មែរក្តីសូមជ្រាបថានៅសហរដ្ឋអាមេរិកនេះអ្នកដែលនៅក្នុងតាមជនបទបងតម្លៃអាប្រូផេននេះគឺអាជាតិអូស្មានជាភាសាខ្មែរប្រែថាជាតិអូស្មានបាទជាតិអូស្មាននេះ gas ជាតិ gas ជាតិអូស្មាននេះអាជាតិស្អុយណាស្រុកខ្មែរស្អុយអាចកោអាចកោហើយអាជាតិអូស្មាននេះថ្លៃបំផុតនៅក្នុងស្រុកខ្មែរយើងមិនសូវនិយមប្រើប្រមាណទេដោយសារអីយើងពឹងពាក់ទៅលើជាតិអេលិចត្រិកជាតិអគ្គិសនីប៉ុន្តែនៅសហរដ្ឋអាមេរិកនៅតាមជនបទដែលមានក្រុមហ៊ុនអគ្គិសនីទៅអត់ដល់បាទក្រុមហ៊ុនអគ្គិសនីទៅអត់ដល់ហើយម្យ៉ាងទៀតផ្ទះដែលមានចំនួនចាស់ផ្ទះដែលធ្វើចាស់ចាស់ហើយយើងត្រូវតែប្រើណែជាតិអូស្មាន់ហ្នឹងហើយអាប្រូផេនហើយអាប្រូផេននេះថ្លៃណាស់បងប្អូននិយាយពីរឿងខែតិចមកខែជាប្រហែលជា4 5ខែហ្នឹងណាក្នុងរយៈពេលខែតិចហ្នឹងពីខែខ្ញុំរៀនហើយខ្ញុំខែ12ខែ1ខែ2ខែ3ក្នុងរយៈពេល5ខែនេះក្នុងរដ្ឋដែលយើងរស់នៅនេះគឺតិចខ្លាំងណាស់បងអូហាយូបាទអូហាយូអូហាយូមីស៊ីហ្គិនហើយនឹងអ៊ីនឌីយ៉ាណាហើយនឹងអ៊ីឡានយព្រមទាំងភេតសវេញាផងបាទបាទអ្នកដែលនៅជនបទគឺពិបាករស់នៅខ្លាំងណាស់ដោយសារតែរដូវត្រជាក់រដូវត្រជាក់យ៉ាបាទរដូវត្រជាក់ snow ធ្លាក់ទាំង snow ផងធ្លាក់ទាំងទឹកកកផងអា snow ផ្សេងអាទឹកកកផ្សេងណាបងប្អូនបាទបាទអា snow គឺធ្លាក់មកជារបៀបព្រិលដែលធ្លាក់មកហើយដល់ដីវារលាយតែអា iceហើយនឹងទឹកកកនេះគឺធ្លាក់មកដល់ដីភ្លាមគឺវាអត់មានរលាយទេគឺធ្លាក់មកដល់ដីគឺកកតែម្ដងកកបាទមិនត្រឹមតែពិបាករស់នៅទេពិបាកទាំងបើកឡានពិបាកទាំងធ្វើចលនានៅក្នុងការធ្វើដំណើរទៀតបាទពិបាកណាស់ពិបាកណាស់ហើយដូច្នេះក្នុងរយៈពេល5ខែហ្នឹងយើងត្រូវចំណាយប្រាក់ច្រើនចំណាយប្រមាណឧទាហរណ៍ឧទាហរណ៍ថាបាទអានេះប្រមាណបន្ទប់និយាយរឿងកំហុសផ្ទះបាទកំហុសនៃផ្ទះបើផ្ទះយើងមានត្រឹមតែ1000 square foot ដូច្នេះក្នុងមួយខែយើងត្រូវចំណាយប្រហែលជា270ដុល្លារទៅ400ដុល្លារបាទត្រូវអានឹងខ្ញុំជាមេរៀនមួយហើយបាទព្រោះអីកាលនោះខ្ញុំមានផ្ទះខ្ញុំនៅជនបទផ្ទះខ្ញុំមានកំហុស1998 square foot វ៉ាវខ្ញុំបងធំហ្នឹងអញ្ចឹងធំដែរណាធំគួរសមដែរបាទខ្ញុំបង1ឆ្នាំខ្ញុំត្រូវបង់3882ដុល្លារ34000ឥឡូវនិយាយចំទៅអស់ពេលអស់និយាយក្នុងមួយកាឡូននឹងមានប្រមាណបាទប្រូផេននឹងមានប្រមាណថែងនឹងអាធុងដែលយើងដាក់នឹងអាជាតិ gas នឹងអាជាតិប្រូផេននឹងបាទអាធុង gas នឹងវា1000 500 500 gallons អាយ៉ា500 gallon នឹងវាស្មើច្រើជាមកខ្មែរយើងគេប្រើកាឡុនដែរតើលីត1000លីត្រដែរបាទ1000លីត្រ1000លីត្រហ្នឹងបាទដូច្នេះក្នុង1លីត្រវា2ដុល្លារ78សេនត្រូវបាទបាទអានឹងថោកហើយថោកបំផុតហ្នឹងចាថោកបំផុតបាទហើយបើស្មើនឹងកាឡុនមកកាឡុននឹងវាស្មើនឹង4ដុល្លារ70ដុល្លារ70សេនជាងហើយបាទអានេះគ្រាន់តែការស្មានរបស់ខ្ញុំអត់ត្រូវហើយអត់ទេត្រូវពួកខ្ញុំជាមេរៀនមួយដែរខ្ញុំដឹងហើយខ្ញុំកំពុងនៅសប្ដាហ៍ថ្ងៃនេះអាគ្រាន់តែការស្មានទេបាទដូច្នេះក្នុងមួយកាឡុននឹងវា4ដុល្លារជាងបាទក្នុងមួយដុល្លារនេះវាក្នុងមួយកាឡុនវា4ដុល្លារចាប់មកគិតជា1000កាឡុនប្រមាណដុល្លារទៅចា4000ដុល្លារបាទអាខ្ញុំរៀនរួចហើយខ្ញុំដឹងមកដល់អញ្ចឹងហើយបានខ្ញុំបង់មួយឆ្នាំអស់ត្រឹម3882ដុល្លារទេអញ្ចឹងហើយបានលក់ផ្ទះមិនដល់អផមអត់ឡើអើចុងអានោះនិយាយត្រូវអរេអរេអរេមែនអានឹងមេរៀនមួយដែលថាយើងគួបងប្អូនដែលថាទិញផ្ទះនៅជនបទបើថាគូពិចារណាណាបើទៅមិនរួចកុំទាន់ទិញប្រយ័ត្នទៅទិញហើយប្រយ័ត្នខែតិចទៅអត់មានលុយឥឡូវទីហត់អត់មានលុយអត់មានលុយទេគេយើងជពាក់គេខុសពីស៊េរីកាយើងរហូតបើគេស៊ីកាយើងនឹងមកជពាក់គេបិទគេបិទអា system យើងគេបិទអាកម្មវិធីរបស់យើងអាម៉ាស៊ីនរបស់យើងនឹងគេបិទចោលហើយផ្ទះយើងត្រូវខូចខាតដល់ពេលហ្នឹងបើសិនជាផ្ទះហ្នឹងមិនទាន់បង់ដាច់ណាបងប្អូនត្រូវការពិចារណាមែនទែនបើផ្ទះយើងមិនបង់ដាច់ទេពេលហ្នឹងផ្ទះយើងខូចខាតអត់មានអ្នកណាជួយយើងទេក
ប្រាក់ដែលយើងខំប្រឹងរកតាំងប្រហែលហ្នឹងគឺខាត់បងអាញេញ៉ៃកកសយោទឹកកអីបាយទៅយោទឹកហើយយើងនៅមិនកើតបើតិចពេលមិនឯងនៅមិនកើតដែរសូមជឿមុននឹងយើងទិញផ្ទះនៅតាមជនបទយើងត្រូវទៅពិចារណាហើយយើងត្រូវសើបសួរតាមបងប្អូនផងសួរបាទសួរអ្នកដែលដឹងខ្ញុំដឹងមេរៀនហើយសូមបែបសុំបីតាបងថ្លៃណាក៏ថាអញមិនជឿអញពីដើមអញឯណាហ៊ីតណាមួយខែអស់6 700ដុល្លារខ្ញុំនេះនេះបងថ្លៃហ្នឹងនិយាយរឿងបងថ្លៃតិចតិចបង្ហាញរូបឲ្យមើលទៀតនេះបងនេះបងនេះនេះបងប្អូននេះបងប្អូនបងថ្លៃផ្សេងមួយទៀតក៏ដឹងឥឡូវមេរៀនគេមូទៅជនបទលោករួចទៅមកនៅផ្ទះអផតមែនឥឡូវខ្ញុំនៅទីនេះខ្ញុំសប្បាយចិត្តឥឡូវនិយាយរឿងសប្បាយម្ដងឥឡូវនិយាយរឿងកុំនិយាយរឿងពិបាកឥឡូវនិយាយជាជប់ពិបាកហើយនិយាយរឿងសប្បាយឥឡូវនិយាយរឿងផ្ទះនេះម្ដងខ្ញុំមកលក់ផ្ទះនោះដាច់ខ្ញុំបានប្រាក់ចំណេញច្រើនមកនិយាយខ្ញុំបានប្រាក់ចំណេញច្រើននៅក្នុងលក់ផ្ទះនោះហើយឥឡូវខ្ញុំមកនៅទីនេះខ្ញុំបង់តែមួយខែ1100ដុល្លារខ្ញុំអត់បង់វិញអស់ខ្ញុំត្រូវការបង់ដឹកខ្ញុំមិនត្រូវការបងភ្លើងខ្ញុំមិនត្រូវការបងទឹកអាចបាទខ្ញុំបង100ហើយគ្នាបាទខ្ញុំបងតែមួយឆែកហើយគ្នាតែម្ដងបាទខ្ញុំមិនត្រូវការបងអីអស់ផ្ទះនេះគឺចក្រានគេឲ្យទូទឹកក៏គេឲ្យបាទទឹកក៏គេបងឲ្យបាទបាទហើយអ្វីផ្សេងផ្សេងទៀតគឺខ្ញុំមិនខ្វាយខ្វល់អូស្មៅនៅក្រៅផ្ទះស្មៅនៅក្រៅផ្ទះខ្ញុំអត់ត្រូវកាត់ទៀតបាទខ្ញុំអត់ត្រូវកាត់ទេស្មៅនៅក្រៅផ្ទះហើយអាស្នូអាព្រឹងធ្លាក់ខ្ញុំក៏អត់ត្រូវកាត់អត់ឈូដែរអត់ឈូទេគេធ្វើឲ្យទាំងអស់ព្រមថាម្យ៉ាងគឺគេអត់ពេញស្រែខ្ញុំផឹកនេះផ្ទះគាត់និយាយតពងថតគេសតបោះហ្វ្រីនិយាយណាថាបោះហ្វ្រីផ្ទះខ្លួនឯងយើងត្រូវមានគេឲ្យអត់អស់ហ្វ្រីមើលណាមើលហ្វ្រីសុបាយចិត្តឥឡូវពុកសុបាយចិត្តនិយាយមក1100មើល1100 apartment ឥឡូវនិយាយឲ្យបងប្អូនដឹងព្រោះបងប្អូនអត់ដឹងទេបងប្អូនមិនដែលដឹងទេណាក៏និយាយណាយើងអត់ដែលនៅជនបទខ្ញុំវានៅខ្ញុំដឹងហីក៏ប៉ុន្តែអាហ្នឹងលុយទៅវាធំបន្តិចខ្ញុំនៅមកនៅនេះខ្ញុំសប្បាយចិត្តសប្បាយចិត្តដូចខ្ញុំដែរតែខ្ញុំខ្វល់ហើយខ្ញុំថាខ្ញុំអស់អីអត់ហើយខ្ញុំខ្វល់ហើយនៅជនបទបានប្រហែល8ឆ្នាំក្រខ្លួនណាវាសល់54សេនខ្ញុំនិយាយ54សេននៅក្នុងបែងនេះបងប្អូនបងប្អូនដូនមួយខ្ញុំបាទយើងបាច់ចាំបងទឹកឥឡូវខ្ញុំជួលឯងសបាយព្រីទាំងអស់អើយកផ្ទះគេដកយោទៅបាត់ខ្ញុំព្រមមិននៅឲ្យអូហើយអូតាក៏ចឹងដែរតាធ្លាប់គេអូសផ្ទះដែរគេអូសផ្ទះខ្ញុំបាត់ហើយបាទខ្ញុំរត់បងអុយអូបាត់ជួបណាធំធើឥឡូវដឹងស៊ីផឹករងឯងដូចគ្នាបាទឥឡូវខ្ញុំសប្បាយចិត្តយើងសុបាយយើងចង់យើងមានលុយចាយឥឡូវនេះខ្ញុំស៊ីផឹកចេះខ្ញុំខូចកាលមុនខ្ញុំមានផ្ទះខ្ញុំធ្វើផ្ទះរបូតដល់ហើយបាទមួយថ្ងៃខ្ញុំជួបផ្ទះនេះបងខ្ញុំទេតា